មិញយកបងទី7ឥឡូវយើង ម៉ូតូជិះឡើងផ្ទុះម៉ាស៊ីនចប់យ៉ាអាធុងធុងនៅណា ទៅមិនខូចវិញ វាធុងធុងដឹកនៅណា នឹងយកទៅណាខ្លះទេនៅផែនទីសិនតែលចោលភ្ញៀវគាត់ cancel ចោលឥឡូវដឹកទៅបងទី9ថ្លៃដឹក60សេនដើមខែ12ថ្ងៃទី1ហើយខែនេះគឺជាខែចុងឆ្នាំ2025ហ្នឹងគ្នាយើងចង់ដឹងថាការងារខ្ញុំនឹងជួបបញ្ហាអីខ្លះវារោគរាដល់កម្រិតណាអញ្ចឹងគ្នាយើងទស្សនាវីដេអូដូចតទៅចូលបងទី1គ្នាយើងនៅក្រោយកលេសអង្គរហើយឥឡូវមកដល់ទីតាំងហើយរងចាំភ្ញៀវគាត់មកទទួលហើយបងនេះគឺយើងទទួលបាន60សេនបញ្ចប់បងទី1យើងចូលបងទី2ហើយឥឡូវទទួលបានបងទី2ក៏ចូលបងទី3ទៀតគ្នាយើងអញ្ចឹងបងនេះហាងតែមួយទេ ចូលហាងទៅមួយទេយកមកលិននេះមួយ បងទី2និងបងទី3ដឹកមកដល់ហើយគ្នាយើងហើយបានបញ្ចប់ហើយពីបងហ្នឹងគឺ1ដុល្លារបងទី4យើងចូលនៅកាហ្វេខិនណាគ្នាយើងឥឡូវមកដល់ទីតាំងហើយ បងលេខប៉ុន្មាន OK ត្រូវហើយចាអរគុណសគៀវមួយកាហ្វេដោះគោត្រូវអរគុណបាទត្រូវហើយបងលេខ5គ្នាយើងឥឡូវខ្ញុំទទួលពី ហ្វេមវត្តបូបងលេខ7បងលេខ8ចូលជាមួយគ្នាគ្នាយើងបងលេខ7គ្នាយើងហើយបងនេះគឺយកទៅក្បែរៗហ្នឹងទេថ្លៃដល់50សេន មិញយកបងទី7ឥឡូវយើងមកយកបងទី8ទៀតដោយសារបងវាចូលជាមួយគ្នាក៏ប៉ុន្តែផ្លូវខុសគ្នាហើយបងនេះ50សេនដែរយកទៅក្រោយផ្សារលើគ្នាយើង ម៉ូតូជិះឡើងផ្ទុះម៉ាស៊ីនចប់យ៉ាអាធុងធុងនៅណា ទៅមិនខូចវិញ វាធុងធុងដឹកនៅណា ធុងនៅម៉ូតូ ធុងនៅម៉ូតូឥឡូវមកយកវ៉ាន់បែបហើយវ៉ាន់នេះដឹកឲ្យគេ ចឹងសុំភ្ញៀវស្រាប់គេ សុំភ្ញៀវហ្នឹងជួយអើយ យើងនឹងយកទៅណាខ្លះទេនៅផែនទីសិនយើងយកទៅមួយទៅនៅតាមចាស់ចូលបងទី9ទី10គ្នាយើងតែបងទី10 cancel ចោលភ្ញៀវគាត់ cancel ចោលឥឡូវដឹកទៅបងទី9ថ្លៃដឹក60សេន បងទី10គ្នាចឹងអឺមីមួយបាយមួយយកទៅក្រោយសាល់លើ ចូលបងទី11នេះអូពិបាករកហាងគ្នាយើងហាងឪហ្នឹងណាផ្ទះឪលក់នៅសាលាផងលក់នៅអាហាងដើមស្ពឺហ្នឹងផងឥឡូវនេះមកជួលកន្លែងគេលក់នៅក្រោយសាលាហ្នឹងទៀតនេះហើយជិះចុះជិះឡើងរកតម្រង ចូលបងទី11គ្នាចឹង ឥឡូវបានតែបានហើយ បងខុសឥឡូវយកមកដូរវិញហើយជាប់ទ្រីងបង12ពីរកែវទៀតផាសិនអលាយអស់បង12គ្នាយើងផាសិនទឹកមុំ2ហើយបងនេះយកទៅ7មករា60សេនបងទី13គ្នាយើងយកទៅខាងលើ Fox Street បន្តិច។